ទស្សនវិជ្ជជនជាទីគោរពបេសកជនរងពិសេសរបស់สหរដ្ឋអាមេរិកទទួលបន្ទុកអាកាសធាតុបានលើកឡើងថាការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែននឹងពនលឿនការផ្លាប់បដិវត្តពិភពលោកទៅកាន់ធម្មពលកកាត់ឡើងវិញដោយសារតែការកាន់លាងថ្លៃដំឡៃប្រេងនិងអូស្មန်ការលើកឡើងរបស់បេសកជនរងពិសេសរបស់สหរដ្ឋអាមេរិកខាងលើនេះគឺត្រូវបានចុបផ្សាយដោយសារព័ត៌មាន AP នៅថ្ងៃព្រហស្បតិ៍25ខែសីហាឆ្នាំ2022 ពេទ្យសកជនអាកាសធាតរបស់សហរដ្ឋអាមេរិកបាននិយាយនៅថ្ងៃព្រហស្បតិ៍ 25ខែសីហាថាការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែននឹងជួយពនឿនការផ្លាស់ប្តូររបបពិភពលោកទៅកាន់ធម្មពលក៏កាត់ lang វិញដោយសារតកាល lang ខ្លាយប្រេងនិងអ៊ុស្មង់នេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មាន AP នៅថ្ងៃប្រហ័វទី25ខែសីហាឆ្នាំ2022លោក Rick Duk Peska ជនរងពិសេសរបស់សហរដ្ឋអាមេរិកទទួលបន្ទុកអាកាសធាតបានថ្លែងបែបនេះនៅក្នុងវេទិកាសកលវិទ្យាល័យជាតិអូស្ត្រាលីបន្ទាប់ពីកិច្ចប្រជុំជាមួយមិនត្រី រដ្ឋាភិបាលអូស្ត្រាលីស្ដីពីកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មដើម្បីសម្ដែងការផ្លាស់ប្តូរចំពោះតារកាបំភាញឧស្ម័នផ្ទះកញ្ចក់ត្រឹមឆ្នាំ2050លោកដុកបានព័ត៌មានពីការលុកលុយរបស់រុស្ស៊ីដែលបានចាប់ផ្ដើមការពី6ខែមុនថាជិកតាជំរុញភូមិសាស្ត្រនយោបាយដោះធំបំផុតមួយនៅពេលនេះសម្រាប់ការផ្លាស់ប្តូរជាសកលចំពោះតារកថាមពលកកតឡើងវិញអូស្ត្រាលីគ្រងនឹងកាត់បន្ថយការពឹងផ្អែកខ្លាំងរបស់ខ្លួនលើបញ្ផ្ទះស្រូបពន្លឺព្រះអាទិត្យឬសូឡា ដែលផលិតនៅក្នុងប្រទេសចិនដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីដោយធ្វើពីបត្តកម្មដៃគូពាណិជ្ជកម្មរបស់ខ្លួនខណៈដែលរដ្ឋាភិបាលអូស្ត្រាលីបង្កើនការផ្លាប់ដូរទៅជាធម្មពលក៏កាត់ឡើងវិញ